ចង់បានថ្នាំដែលមានគុណភាពខ្ពស់តម្លៃល្អជាមួយនឹងការដឹកជញ្ជូនឆាប់រហ័សមែនទេ Biomed អាចជួយបានលោកគ្រូអ្នកគ្រូមិនពិបាកក្នុងការកម្ម៉ង់ថ្នាំពី4ទៅ5កន្លែងផ្សេងគ្នានោះទេមានតែកម្មវិធី app Biomed នៅក្នុងទូរស័ព្ទដៃក៏អាចធ្វើការកម្ម៉ង់ថ្នាំរាប់ពាន់មុខនៅលើ app តែមួយផ្ទាល់តែម្ដងជាពិសេសនោះមានការ free ដឹកជញ្ជូនទូទាំង25ខេត្តក្រុងផងដែរតោះឥឡូវនេះខ្ញុំនឹងបង្ហាញពីរបៀបនៃការបញ្ជាទិញតែម្ដង ជាដំបូងបើកកម្មវិធីទូរស័ព្ទ Biomed រួចចុចទៅលើពាក្យផលិតផលលោកគ្រូអ្នកគ្រូគ្រាន់តែវាយឈ្មោះទំនិញដែលលោកគ្រូអ្នកគ្រូចង់ទិញឧទាហរណ៍ឥឡូវនេះខ្ញុំចង់ទិញ Dynamozen ដូច្នេះខ្ញុំវាយឈ្មោះថា Dynamozen វាយឈ្មោះរួចវានឹងចេញបង្ហាញលទ្ធផលមកបែបនេះចុចទៅលើផលិតផលនោះរួចចុចសញ្ញាបូកដើម្បីបន្ថែមចំនួនដែលចង់ទិញខ្ញុំចង់ទិញ5ប្រអប់ដូច្នេះខ្ញុំចុចសញ្ញាបូកឲ្យវាគ្រប់5ពេលដែលដាក់ចូលគ្រប់ចំនួនវានឹងលោតចូលទៅក្នុងកន្ត្រកស្ដាំខាងលើបែបនេះចុះបើសិនជាលោកគ្រូអ្នកគ្រូត្រូវការបន្ថែមថ្នាំអ្វីផ្សេងទៀតតើគួរធ្វើយ៉ាងម៉េចទៅអត់ពិបាកនោះទេលោកគ្រូអ្នកគ្រូគ្រាន់តែធ្វើតាមជំហានដែលខ្ញុំបានបង្ហាញមុននេះឥឡូវខ្ញុំឧទាហរណ៍ឲ្យមើលមួយទៀតខ្ញុំចង់ទិញ Phosphalogyl ថែមដូច្នេះខ្ញុំគ្រាន់តែចុចសញ្ញាថយក្រោយនេះវាយឈ្មោះ Phosphalogyl រួចបន្ថែមចំនួនចូលទៅក្នុងកន្ត្រកឥឡូវនេះខ្ញុំទិញគ្រប់មុខអស់ហើយអញ្ចឹងខ្ញុំគ្រាន់តែចុចទៅលើសញ្ញាកន្ត្រកខាងស្ដាំខាងលើនេះហើយផ្ទៀងផ្ទាត់ទំនិញដែលខ្ញុំបានទិញប្រសិនបើលោកគ្រូអ្នកគ្រូដាក់ខ្វះលើសចំនួនឬចង់លុបចេញពីកន្ត្រកលោកគ្រូអ្នកគ្រូមិនចាំបាច់ត្រឡប់ទៅទំព័រខាងក្រោយវិញទេលោកគ្រូអ្នកគ្រូអាចធ្វើការផ្លាស់ប្ដូរនៅលើទំព័រនេះបានតែម្ដងប្រសិនបើខ្វះលោកគ្រូអ្នកគ្រូអាចចុចសញ្ញាបូកដើម្បីបន្ថែមចំនួនប្រសិនបើលើសចុចសញ្ញាដកដើម្បីដកចេញវិញហើយបើសិនបើលោកគ្រូប្ដូរចិត្តអត់យកទំនិញមួយមុខណាវិញលោកគ្រូអ្នកគ្រូអាចចុចលើសញ្ញាធុងសំរាមដើម្បីលុបចេញបានពេលផ្ទៀងផ្ទាត់រួចបើសិនជាត្រឹមត្រូវអស់ហើយលោកគ្រូអ្នកគ្រូអាចចុចទៅលើប៊ូតុងពណ៌បៃតងនេះដើម្បីបន្តទៅទំព័របន្ទាប់ដល់ទំព័របន្ទាប់ប្រសិនបើលោកគ្រូអ្នកគ្រូមានអ្វីចង់កត់ចំណាំមកក្រុមការងារ Biomed លោកគ្រូអ្នកគ្រូអាចសរសេរនៅទីនេះបានតែបើសិនជាអត់មានទេអាចរំលងចោលក៏បានចុងក្រោយលោកគ្រូអ្នកគ្រូរើសយកវិធីទូទាត់ប្រាក់គិតលុយពេលដឹកទៅដល់ឬក៏ទូទាត់តាមធនាគារមុនជ្រើសរើសរួចលោកគ្រូអ្នកគ្រូគ្រាន់តែចុចទូទាត់ទៅលើប៊ូតុងពណ៌បៃតងនេះជាការស្រេចពេលទិញរួចលោកគ្រូអ្នកគ្រូក៏អាចឆែកពីស្ថានភាពដឹកជញ្ជូនទំនិញនៅក្នុង app បានដែរ អ្នកគ្រូអ្នកគ្រូចុះបើខ្ញុំទិញទំនិញជោគជ័យអស់ហើយតែខ្ញុំទើបដឹងខុសអញ្ចឹងខ្ញុំអាចទៅកែអីវ៉ាន់ក្នុងកន្ត្រកវិញបានអត់អ្នកគ្រូ អូប្រាកដជាបានបើសិនជាទំនិញមិនមានជាប់ promotion លោកគ្រូអ្នកគ្រូមានពេល30នាទីដើម្បីធ្វើការកែប្រែចុចលើប៊ូតុងកែតម្រូវពណ៌បៃតងនេះបន្ទាប់មកវាលោតចេញជាសារដំណឹងបែបនេះចុចលើពាក្យបន្ទាប់រួចចូលមកកែប្រែកន្ត្រកពេលកែរួចលោកគ្រូអ្នកគ្រូគ្រាន់តែចុចបន្តទៅទូទាត់ប្រាក់ឡើងវិញរួចធ្វើការទូទាត់ប្រាក់ជាការស្រេចអញ្ចឹងយល់ហើយណាសូម អ្នកគ្រូអ្នកគ្រូជួយសិនអ្នកគ្រូអ្នកគ្រូខ្ញុំឮថា Biomed មានប័ណ្ណចុះតម្លៃសម្រាប់ការកម្ម៉ង់ជាទីដំបូងអឺអ្នកគ្រូតើធ្វើម៉េចដើម្បីប្រើប័ណ្ណចុះតម្លៃបានទៅអ្នកគ្រូ អូថ្ងៃហ្នឹងរៀនប៉ុណ្ណឹងសិនបានហើយណាចាំវីដេអូក្រោយខ្ញុំនឹងបង្ហាញពីរបៀបប្រើប័ណ្ណបញ្ចុះតម្លៃជួបគ្នានៅវីដេអូក្រោយ bye bye.